ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការធ្វើវីដេអូបង្ហាញពីនាងខ្ញុំពីឃ្លាំងរថយន្ត MK ចាសម្រាប់ថ្ងៃនេះដែរគឺនាងខ្ញុំមកនិយាយពីប្រម៉ូសិនសម្រាប់ឱកាសបុណ្យជុំបុណ្យខាងមុខនេះហើយសម្រាប់ប្រម៉ូសិនហ្នឹងគឺពិសេសខ្លាំងមែនទែនសម្រាប់បងប្អូនដែលកំពុងតែមានតម្រូវការចង់ទិញនៅរថយន្តព្រុសអីគឺជាឱកាសល្អមែនទែនមិនថាបងប្អូនចង់ទិញដោយការបងរំលោះឬក៏បងចង់ទិញដោយលុយសុទ្ធទេគឺថាមានប្រម៉ូសិនថែមច្រើនមែនទែនហើយសម្រាប់ទីតាំងឃ្លាំងគឺមាននៅលើផ្លូវ403សង្កាត់តំបន់ទឹកខណ្ឌបឹងកេងកងជិតស្ថានទូតចិនបងប្អូនសម្រាប់លេខទំនាក់ទំនងទីតាំងសម្រាប់លេខទំនាក់ទំនង012 24 6800 093 24 6800ចាអញ្ចឹងសម្រាប់ប្រម៉ូសិនដែលនាងខ្ញុំថាពិសេសហ្នឹងគឺរាល់ពេលដែលបងប្អូនមករំលោះជាមួយនឹងខាងឃ្លាំងយើងខ្ញុំគឺនាងខ្ញុំនឹងមានប្រម៉ូសិន free សេវាធនាគារជូនបងប្អូនទាំងអស់ជាទូទៅនៅពេលដែលបងប្អូនរំលោះគឺយើងរំលោះមួយខាងធនាគារអញ្ចឹងយើងត្រូវមានចំណាយសេវាធនាគារផ្សេងផ្សេងគ្នាចំពោះការចំណាយវាមានតិចបំផុតក៏ត្រឹម500ឡើងដែរចំពោះការចំណាយសេវាធនាគារហ្នឹងខ្ញុំឧទាហរណ៍ជាក់ស្ដែងមានសេវាស្លាកលេខសេវារដ្ឋបាល 1% នៃប្រាក់កម្ចីសេវា insurance សេវា GPS ហើយសេវាផ្សេងផ្សេងទៀតទាំងទៅទៅតាមធនាគារមួយមួយហើយសម្រាប់អត្រាការប្រាក់ក៏មានផ្សេងផ្សេងគ្នាដែរមានចាប់ពី 0.58 អត្រាការប្រាក់ទាបបំផុតរហូតដល់ 1.38 ទៅតាមលក្ខខណ្ឌបងបងហើយសម្រាប់ការចំណាយគឺដូចនាងខ្ញុំបញ្ជាក់អញ្ចឹងចំណាយតិចបំផុតក៏ខ្ទង់500ជាងឡើងដែរអញ្ចឹងប្រម៉ូសិនហ្នឹងគឺបងប្អូនកុំអោយខកបំណងឲ្យកុំអោយខកខានឲ្យសោះដោយសារតើប្រម៉ូសិននេះគឺយើងធ្វើសម្រាប់តមុនបនជុំបននេះទេគឺខាងឃ្លាំង MK ជាអ្នកចំណាយឲ្យបងប្អូនទាំងអស់រត់ការសេវាធនាគារចាហើយអ្វីដែលពិសេសជាងនឹងទៅទៀតគឺមិនត្រឹមតែ free សេវាធនាគារជូនបងប្អូនទេចំណាយទៅលើសេវាធនាគារជូនបងប្អូនហើយគឺយើងមានថែមកដូររហូតដល់10មុខទៅលើការតុបតែងឡានទី1មានចាក់សាំងឲ្យមកពេញបដូរប្រេងម៉ាស៊ីននិងកម្រងដាក់ចង្កៀងកុចថ្មីសម្រាប់ចង្កៀងកុចធម្មតាកាមេរ៉ាតាបឡូកាមេរ៉ាខាងក្រោយសូមដៃចកូតហើយនឹងកាមេរ៉ា VIP កាមេរ៉ាជើង VIP ពីរជាន់ចាហើយអ្វីដែលជាការពិសេសបំផុតនោះគឺថារាល់ពេលដែលបងប្អូនទិញរថយន្តពីឃ្លាំងលក់រថយន្ត MK គឺយើងមានការធានាជូនបងប្អូនរហូតដល់រយៈពេល1ខែពេញតែម្ដងគ្រប់គ្រឿងទាំងអស់ជីទូទៅគេធានាឲ្យបងប្អូនតា4មុខធំធំទេមានដូចជាម៉ាស៊ីនប្រអប់លេខអង្គុយ Hybrid ជាមួយនឹង ABS ចាប៉ុន្តែសម្រាប់បងបងមកទិញរថយន្តពីខាងបងបន្ទាប់ពីបងបងយករថយន្តចេញទៅគឺខាងបង free ឲ្យធានាជួសជុលឲ្យបងរយៈពេល1ខែមិនថាម៉ាស៊ីនតិចឬក៏ជើងក្រោមឯពេលដែលបងបងជីទៅមានបញ្ហាយកមកក្នុងរយៈពេល1ខែហ្នឹងគឺយើងធ្វើឲ្យបង free អត់គិតលុយទេហើយមួយទៀតគឺយើង free ឆែកប្រព័ន្ធភ្លើងរយៈពេល1ឆ្នាំពេញរាល់ពេលដែលបងបងជិះទៅមានបញ្ហា load check load អីអញ្ចឹងបងអាចឆាតចូល Telegram មកគឺខាងយើងនឹងណាត់បងដើម្បីយកឡានមកឆែកគឺយើងឆែកអត់មានគិតសេវាទេចាអញ្ចឹងសម្រាប់បងប្អូនដែលចូលមើលកុំភ្លេចជួយ like និង share ផងហើយសម្រាប់បច្ចុប្បន្ននេះដែរគឺក្នុងឃ្លាំងគឺថាឡាន stock ចូលច្រើនមែនទែនមានរហូតដល់750គ្រឿងហើយសម្រាប់បងប្អូនដែលចង់បាននៅរថយន្តព្រុសសម្រាប់ប្រើការប្រចាំថ្ងៃឬក៏សម្រាប់ឱកាសក្នុងបុណ្យជុំបុណ្យនេះសម្រាប់ខាងបងប្អូនលក់តែរថយន្តព្រុសសឹកចាប់ពីឆ្នាំ07រហូតដល់ឆ្នាំ012អញ្ចឹងបងមានគ្រប់ពណ៌គ្រប់ option ចា៎អញ្ចឹងសម្រាប់បងប្អូនចូលមើលកុំភ្លេចជួយ like និង share ផងហើយបងបងណាដែលមានចំងល់អីអាចខមមិនសួរបានហើយបងបងចង់មើលឡានអីគឺនាងខ្ញុំនឹងបង្ហាញជូន
ចាអញ្ចឹងសូមណែនាំពណ៌ខ្មៅមួយជូនបងបងប្រភេទឆ្នាំ08 full option អញ្ចឹងឲ្យជក់ line ឲ្យគាត់មើលមកជុំតិចទៅចាបងបងដែលចូលមើល view ជួយ like ជួយ share ផងឲ្យបងបងចង់មើលឆ្នាំពណ៌អីឆ្នាំអីពណ៌អី option អីបងបងអាច comment បានយើងខ្ញុំនៅបង្ហាញជូនសម្រាប់ឡាននេះដែរគឺប្រភេទ full option 08 full option សម្រាប់តម្លៃគឺត្រឹមតែ15ទេបងប្អូនពណ៌ខ្មៅពណ៌ខ្មៅឥឡូវគេជីច្រើនមែនតើចាអញ្ចឹងបងបងចង់មើលពណ៌អីអាច comment បាននេះខ្ញុំនៅបង្ហាញជូនសម្រាប់ឆ្នាំ010អីក៏យើងមានចូលច្រើនដែរបងបងមានគ្រប់ពណ៌ទឹកមាសពណ៌ប្រផេះពណ៌ទឹកប្រាក់អីមានទាំងអស់ចាប៉ុន្តែឥឡូវលើក010 option 2ឆ្នាំនេះថ្មីខ្លាំងណាស់ទឹកឆ្នាំបាញ់តកាងមុខក្រោយទេសម្រាប់បងប្អូនដែលគាត់យករថយន្តទៅប្រើប្រាស់អីអាចចាប់ចង់បានឆ្នាំ010ហើយអាចមកមើល010 option 2នេះបានព្រោះថាឡាននេះថ្មីខ្លាំងហើយសក្នុងលឿងទៀតអញ្ចឹងមើលហាញខាងក្នុងឲ្យគាត់មើលតិចទៅចាគឺថាយើងរៀបចំហើយអីសម្រាប់ឡាននេះដែរចំណុចពិសេស option 2នេះគឺយើងបានធ្វើការផ្លាស់ប្ដូរនៅម៉ាញេ Android ជូនបងបងហើយក៏មានបំពាក់នៅកាមេរ៉ាមើលខាងក្រោយឬជាស្រេចដែរអញ្ចឹងពេលបងបងយកទៅអត់មានចាំបាច់ត្រូវយកទៅផ្លាស់ប្ដូរអីទេពុកក៏យើងមានការរៀបចំរួចដែរទៅមើលសាច់តួឡានអីគឺថាថ្មីខ្លាំងហ្មងបងប្អូនឡានមួយនេះហើយខាងក្នុងខាងក្រោយរបស់ឡានសំដប់នេះគឺថាមានលក្ខណៈធំទូលាយបងប្អូនអាចដាក់ឲ្យវ៉ាន់បានច្រើនមែនតើហើយពុកអីយើងអាចកាត់ទៅខាងនោះទៅយើងដាក់ឲ្យវ៉ាន់បានកាន់តែច្រើនឃើញតែទូចឹងឯណាលក្ខណៈគ្រួសារមិនដែរដាក់ឲ្យវ៉ាន់បានច្រើនចាអញ្ចឹងបងប្អូនដែលកំពុងតែស្វែងរកនៅរថយន្តព្រូបងបងចង់យកទៅប្រើប្រាស់ប្រចាំថ្ងៃលក្ខណៈគ្រួសារឬក៏ចង់ប្រើប្រាស់មុនជុំបិណ្ឌនឹងអីបងបងអាចអញ្ជើញមកឃ្លាំង MK បានដោយសារតែឥឡូវគឺមានប្រម៉ូសិនច្រើនមែនតើចំពោះការហ្វ្រីសេវានេះជាទូទៅគឺអត់ដែលមានហ្វ្រីទេគឺយើងធ្វើនេះគឺសម្រាប់តែឱកាសមុនជុំបិណ្ឌដើម្បីសម្រួលទៅដល់បងប្អូនដែលគាត់កំពុងតែត្រូវការឡានយើងសម្រួលទៅលើការចំណាយសេវាធនាគាររបស់គាត់អញ្ចឹងណាហើយសម្រាប់រំលោះខាងខ្ញុំបើបងប្អូនចូលរួមមុនចាប់ពី 10% ឡើងទៅអត្រាការប្រាក់ទាបត្រឹមតែ 0.58 ទេបើឲ្យតែបងប្អូនត្រូវតាមលក្ខខណ្ឌហើយចំពោះលក្ខខណ្ឌលម្អិតបងបងចង់ដឹងច្បាស់អាចឆាតចូលផេកបានចា៎ហើយសម្រាប់ឯកសារដែលបងប្អូនត្រូវមានទី1អត្តសញ្ញាណប័ណ្ណសភៅគ្រួសារប័ណ្ណបើកបរលិខិតបញ្ជាក់ប្រាក់ខែសម្រាប់បងប្អូនអ្នកធ្វើការបងប្អូនអ្នករស់ស៊ីវិក័យប័ត្រទិញចូលលក់ចេញនឹងឬក៏ធនាគារចោះទៅមើលជាក់ស្ដែងអញ្ចឹងបញ្ជាក់ទីបងប្អូនដែលសារតែមានអតិជនមួយចំនួនគាត់តែងតែយល់ច្រឡំថាដែលសារតែឃើញឃ្លាំង MK អត្រាការប្រាក់ទាបត្រឹមតែ 0.58 គាត់ចេះតែច្រឡំថារំលោះមួយឃ្លាំងគឺយើងរំលោះជាមួយនឹងខាងធនាគារហើយបើបងប្អូនចង់ដឹងថាធនាគារអីដែលទាបជាងគេបំផុត 0.58 ហ្នឹងបងបងអាចអញ្ជើញមកសួរព័ត៌មានដល់ឃ្លាំងផ្ទាល់បានដែលមានទីតាំងនៅលើផ្លូវ403សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងឬក៏នៅជិតស្ថានទូតចិនចា៎ទៅ010អីយើងមានចូលច្រើនស្តុកវគ្គនេះគឺថាច្រើនមែនតើមានពណ៌ទឹកមាសមានពណ៌ទឹកប្រាក់ពណ៌ប្រផេះសម្រាប់ឆ្នាំ07 08ក៏ដូចគ្នាដែរ
ចាហើយសម្រាប់ពណ៌ឆ្នាំ08វិញគឺយើងមានគ្រប់ពណ៌បងប្អូនលើកឡើងតែពណ៌តយោទឹកទេអញ្ចឹងបើបងបងណាដែលចង់បានឆ្នាំ08អីអាចមកមើលបានមានគ្រប់ពណ៌គ្រប់ option ទាំងអស់ហើយជាពិសេសពណ៌ទឹកប្រាក់គឺច្រើនខ្លាំងមែនទែនមាន full no map full option full touring គ្រប់ option ទាំងអស់បងបងណា fan ទឹកប្រាក់អីអាចអញ្ជើញមកមើលបានព្រោះថា stock ក្រោយនេះគឺទឹកប្រាក់ច្រើនចាអញ្ចឹងសម្រាប់បងប្អូនដែលចង់មើលឡានពណ៌អីបងបងអាច comment នៅក្នុងនឹងបាននាងខ្ញុំនឹងធ្វើការ live បង្ហាញជូនចាសម្រាប់ឡានដែលនាងខ្ញុំកំពុងតែបង្ហាញនេះគឺ012 option 3 solar បងប្អូនឡាននេះក៏ថ្មីដែរថ្មីខ្លាំងប្រភេទមេឡានតែម្ដងក្នុងមានលក្ខណៈទលាយបងបងជីលក្ខណៈគ្រួសារអីគឺថាល្មមហើយអ្វីដែលពិសេសគឺថារថយន្តព្រុសជីទៅគឺស៊ីសាំងតិចប្រភេទ Hybrid អញ្ចឹងពេញនិយមខ្លាំងមែនតើចាបងបងដែលរកពណ៌ហ្គិចអីក៏មានដែរបងប្រភេទពណ៌ទឹកស្តាយអ្នកខ្លះក៏ហៅពណ៌ហ្គិចអ្នកខ្លះក៏ហៅពណ៌ទឹកស្តាយសម្រាប់ឡាននេះដែរ08 full option 15,500 ដែលសារតែកន្លែងចៀតចឹងទៅពិបាកស្លាយមកជុំជូនបងប្អូនតិចណាតែខ្ញុំចង់បង្ហាញខាងក្រោយនេះតិចសម្រាប់មកកាត់ខាងក្រោយនេះបើបងប្អូនណា fan fan ពណ៌ទឹកប្រាក់អីគឺថាត្រូវហ្មងដោយសារអីខាងក្រោយនេះគឺសិតតែទឹកប្រាក់ហ្មងទឹកប្រាក់នៅក្នុងឃ្លាំងបច្ចុប្បន្នមានចាប់ពីឆ្នាំ08រហូតដល់011 option 4 solar ហើយថាមានគ្រប់ option ហ្មងនិយាយទៅពណ៌ទឹកប្រាក់08 full no map 07 full no map full option full touring អីគឺមានទាំងអស់ចុះបងប្អូនណា fan ទឹកប្រាក់អីអញ្ជើញមកមើលបានមើលមួយនេះមិនត្រូវមើលមួយនោះទៀតច្រើនមែនតើពណ៌ទឹកប្រាក់យើងមានឡានចូលមកច្រើនទៀតកំពុងតែរៀបចំជាបន្តបន្ទាប់សម្រាប់បងបងផែនកំហមអីនេះឆាតឆាយខ្លាំងមែនតើបងបងកំពុងតែរៀបចំយើងរៀបចំដាក់ស្រោមពុកស្រោមអីចឹងណាតែអត់តន់រៀបចំហើយឡាននេះទំទៅចូលប្រភេទ08 full touring តម្លៃ15,500ទំទៅប៉ូលីហើយឥឡូវយើងរៀបចំចាប់គ្រឿងចាប់អីតោនតិចតួចចាអញ្ចឹងសូមបញ្ជាក់ជាមួយនឹងប្រម៉ូសិនភាសាទៀតសម្រាប់ប្រម៉ូសិនមុនបនជុំបិណ្ឌហ្នឹងគឺរាល់ពេលដែលបងប្អូនទិញរថយន្តពីខាងឃ្លាំងគឺខាងឃ្លាំងជួយរត់ការសេវាធានាគារជូនបងប្អូនទាំងអស់មានដូចជាសេវាស្លាកលេខ insurance សេវា GPS សេវារដ្ឋបាល 100% នៃប្រាក់កម្ចីអញ្ចឹងហើយចំពោះសេវាចំណាយហ្នឹងគឺវាចំណាយផ្សេងផ្សេងគ្នាទៅតាមធានាគារទាំងអស់សម្រាប់រំលោះខាងយើងគឺយើងមានអត្រាការប្រាក់ចាប់ពី 0.58 ដល់ 1.38 អញ្ចឹងការចំណាយក៏វាផ្សេងផ្សេងគ្នាដែរធានាគារមួយមួយលក្ខខណ្ឌផ្សេងផ្សេងគ្នាគឺអត់ដូចគ្នាទេចាតែចំណាយតិចបំផុតក៏ខ្ទង់500ជាងដែរអញ្ចឹងបានថាឱកាសមួយនេះគឺកុំឲ្យខកខានបងបងដែលមានបំណងចង់បង់រស់ឡានអីអាចអញ្ជើញមកហើយព្រោះថាការចំណាយសេវានេះគឺយើងធ្វើតែមុនបន់ជុំបន់នេះទេហើយអ្វីដែលកាន់តែពិសេសបំផុតគឺរាល់ពេលដែលបងប្អូនតែឡានពីខាងយើងទៅយើងមានថែមជូនបងរហូតដល់10មុខទៀតមានសេវាមានហ្វ្រីស្លាកលេខភ្នំពេញមានចាក់សាំងជូនបងមកពេញបដូរប្រេងម៉ាស៊ីននិងអំរង
ដាក់កូនថ្មីសម្រាប់ជាងធម្មតាហើយដេរស្រោមពុកថ្មីស្រោមដៃជាកូនថ្មីកាមេរ៉ាតាបឡូកាមេរ៉ាខាងក្រោយកាមេរ៉ា VIP 2ជាន់ហើយជាពិសេសគឺយើងចាក់សាំងជូនបងមួយពេញមុនពេលដែលបងយករថយន្តចេញទៀតចាអញ្ចឹងគឺថាពិសេសមែនតើហើយសម្រាប់ទីតាំងឃ្លាំងដែរបើបងប្អូនចាប់អារម្មណ៍ចង់រំលោះចង់សួរព័ត៌មានក៏បានចង់មើលឡានសិនក៏បានទីតាំងនៅលើផ្លូវ430សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងហើយនៅជិតស្ថានទូតចិនបងប្អូនហើយសម្រាប់ទីតាំងក៏បងប្អូនចង់ដឹងបងបងអាចឆាតចូលពេកមកខាងខ្ញុំនឹងតម្លាក់ជា location ជូនចាអញ្ចឹងបងបងមានចំណល់អីអាច comment បានដោយសារតិចទៀតនឹងខ្ញុំធ្វើការបិទ live ហើយចាំបងប្អូនចង់មើលពណ៌អីអាច comment បានឥឡូវ line 08ហ្វូបោះសបបិទឆាកអូឡាននេះរៀបចំហើយបងប្អូនស08ហ្វូ option ចិត្តសេរីមេឡានហ្មងថ្មីខ្លាំងចំពោះគ្រឿងតុបតែងឡានអីយើងបានបំពាក់នៅលើរថយន្តស្រាប់ហើយសម្រាប់ឡាននេះដែលនេះខ្ញុំកំពុងបង្ហាញពណ៌សនេះគឺប្រភេទឆ្នាំ08 full opសិនតម្លៃ 17,500 ចាអញ្ចឹងបង្ហាញម្លុកម៉ាស៊ីនជូនបងប្អូនមើលអេថ្មីខ្លាំងណាស់ឡាននេះតម្លៃខ្ពស់មិនតិចមិនសំខាន់ទេបងប្អូនសំខាន់បានឡានស្អាតជិះតើអត់ស្អាតមានបញ្ហាម្លុកម៉ាស៊ីនចៅខ្យងអីគឺថាថ្មីជ្រើងហ្មងចាអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់មករំលោះឡានឬក៏ចង់មកសួរព័ត៌មានអីបងបងអាចអញ្ជើញមកបានទីតាំងឃ្លាំងនៅលើផ្លូវ403សង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងលេខទំនាក់ទំនង012 246800 092 246800ជាមួយនឹងលេខ Telegram ឃ្លាំង087 24 8800ចាអញ្ចឹងនាងខ្ញុំសូមបិទ Line ហើយអរគុណចំពោះការចូលទស្សនារបស់បងប្អូនលៀបលាជួបគ្នាវីដេអូក្រោយទៀត